សួស្តីអ្នកគ្នាថ្ងៃនេះយើងចេញពីការសិក្សាអំពីរបៀប change password ពី strong password មកកាន់ weak password វាយើងនិយាយទៅគេថា default password ណាជាធម្មតា strong password វាមានអក្សរតូចអក្សរធំហើយនិងនិមិត្តសញ្ញាដើម្បី security ក៏ប៉ុន្តែយើងអាចដូរវាទៅជាគេហៅថាជា normal password ដែលយើងអាចដាក់តាមតម្រូវការរបស់យើងបានពី1ក៏បាន2ក៏បាន3ក៏បានអង្គវាអាស្រ័យទៅលើយើងធ្វើការកំណត់អូខេដើម្បីកុំឲ្យការ config ផងយើងវាវែងឆ្ងាយអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែចូលទៅកាន់ group policy management ណានេះកន្លែងនេះក៏បានឬអ្នកទាំងអស់គ្នាចូលទៅតាម server manager ក៏បានដូចគ្នាណាចូលកន្លែង tool មកអូខេ tool ហ្នឹងយើងឃើញពាក្យថា group policy management ហើយណាអូខេអញ្ចឹងយើងចុចទៅលើ group policy managementតាមទៀតយើងតាមមកយើងឃើញពាក្យថា for ដែរមួយគឺជាឈ្មោះ domain របស់យើងអញ្ចឹងយើងចូលទៅលើ domain ទៅពេលនេះគឺជា domain របស់យើងអញ្ចឹងអ្វីដែលយើងធ្វើហ្នឹងគឺយើងធ្វើទៅលើ domain របស់យើងណា by default នៅលើ domain របស់យើងវាមាន group policy មួយមានន័យថាវាជា default domain policy មួយដែលអាចធ្វើការកំណត់បានឬក៏យើងអាចបង្កើតថ្មីក៏បានដែរអត់បញ្ហាទេអញ្ចឹងឡើយហ្នឹងយើងធ្វើទៅលើ domain របស់យើងអញ្ចឹងមានន័យថាវាស្ថិតនៅក្នុង domain របស់យើងអញ្ចឹងក៏ right click ទៅលើវាយកពាក្យថា edit មកអូខេតមកទៀតយើងធ្វើការចូលទៅ policy អញ្ចឹងកន្លែងនេះយើងសិក្សាទៅលើ computer configuration ណាអូខេយើងចូល Windows setting អូខេសូមចាំបន្តិចណាវារៀងនេះមានបញ្ហាតិចអូខេនៅបណ្ដាការហើយអញ្ចឹងយើងចុចទៅលើពាក្យថា security setting ណាអូខេតោះមកទីយើងឃើញមានយើងចូល account policy មកតើ security ហ្នឹងចូល account policy យើងអាចឃើញpassword policy តើណាអូខេ account policy password policy អញ្ចឹងកន្លែងនេះយើងឃើញអីអញ្ចឹងកន្លែង info password policy អញ្ចឹងកន្លែងនេះមានន័យថា by default password របស់យើងគឺ24តើណាអូខេយើងអានេះយើងមិនបាច់ដូរទេប៉ុន្តែ maximum អញ្ចឹងអាយុកាលរបស់ password របស់យើងមានអាយុកាលប្រហែលនេះមានន័យថា42ថ្ងៃក្រោយពី42ថ្ងៃ password យើងត្រូវការ change តើណាអញ្ចឹងខ្ញុំដាក់ថា60ថ្ងៃទៅអាស្រ័យលើយើងតើណាអូខេហើយមួយទៀត maximum password មានន័យថា password ដែលអាច change ធ្វើម្ដង one day កន្លែង one day ណាមានន័យថា password ដែលអាចបែកទៅកែ change after one day អញ្ចឹងយើងដាក់0មកខ្ញុំអត់ចង់ឲ្យដាក់ one day ទេអូខេអញ្ចឹង minimum password age អាយុកាលរបស់វាគឺស្មើ0ហើយ minimum password length អញ្ចឹងលេខនេះជា password ដែលយើងចង់ឲ្យធ្វើការអានេះណាដែលចង់ធ្វើការកំណត់ password ចាប់ពីប្រមាណទៅដែលអាចឲ្យ password ជាងនេះអញ្ចឹងខ្ញុំដាក់ទៅ3ទៅបាទនេះតើអូខេអូខេមួយទៀតយើងកន្លែង password mahmit complete requirement កន្លែងនេះមានន័យថាតើតើយើងត្រូវតែប្រើនៅនិមិត្តសញ្ញាមានន័យថាអក្សរតូចអក្សរធំបើយើងយក enable ទៅណាអញ្ចឹងមានន័យថា password mahmit complexity requirement ត្រូវតែមាន password នឹងចាប់ពីអក្សរតូចអក្សរធំនិមិត្តសញ្ញាលេខជាដើមបានវាថាអញ្ចឹងយើងយក disable មានន័យថាយើងចង់ដាក់ក៏បានមិនដាក់ក៏បានស្អីលើយើងទៅនេះអូខេមានតែប៉ុណ្្នឹងទេហើយបន្តមកទៀតយើងធ្វើការចុច GP update មកអូខេតបពីនឹងហើយយើងធ្វើការ test បង្កើតនៅ user មួយអូខេជួយខ្ញុំបង្កើត user មួយទៅជួយនៅក្នុង Digital School នេះខ្ញុំក្នុង brand នេះខ្ញុំបង្កើត brand B អូខេនេះ B ហ៎អូខេតាមមកទៀតខ្ញុំនឹងធ្វើការដាក់ password វា1 2 3ណាសួរថាវាឲ្យអត់ពីមុនវាដាក់ឲ្យទេជួយខ្ញុំដាក់1 2 3
ប៉ុន្តែនេះគេមិន recommend ឲ្យយើងធ្វើទេបើថានេះវាងាយស្រួលក្នុងការ demo lab ខ្លួនឯងហ្នឹងណាអូខេអញ្ចឹងឃើញហ្នឹងយើងបង្កើតបានហើយអញ្ចឹងវាអត់មានអីប្របាទេនៅក្នុងការ disable នៅ strong password អញ្ចឹងវាមកជា normal password ធម្មតាអូខេខ្ញុំ reset ម្ដងទៀតទៅអូខេខ្ញុំដាក់ថា1 2 3បើយើងដាក់1អត់ឲ្យទេណាដោយសារអីយើង set at least ក៏3ដែរតោះណាអូខេ2ក៏ឲ្យដែរដោយសារអីយើងកំណត់វាឲ្យហើយខ្ញុំដាក់ថា1 2 3 1 2 2 3អូខេ password have been changed អូខេអញ្ចឹងចំពោះ basicតើតោងតំណការឆាំង password មានតែប៉ុណ្្នឹងទេនៅគាត់នៅ basic តើតោងនឹង group policy ទេណាអូខេអញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយ